បាទសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិញញូឆាណែលជាទីនឹករលឹកនៅវីដេអូនេះផងដែរមិញញូឆាណែលនឹងសង្ខេបនៅរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ 131គឺរឿងដែលមានចំណងជើងថាដុងដកម៉ាយរឿងដុងដកម៉ាយគឺចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទអង្គារវេលាម៉ោង 20:30នឹង 30នាទីយប់ហើយរឿងនេះផងដែរចូលរួមសម្ដែងដោយលោកឌីជេភុតផ្លាស់ប្ដូរអេរីយ៉ាបទថ្មីមកសម្ដែងជាបុរសប្រេនេរីជួបគ្នាជាមួយន
Savika-Pimprapa Ben Punjapon Nung Mula Nara Hai comment dara sub dan chit chan tiet ban mok room room knee Tver oi sạch rung mui ni kan tay la o mơ Nung kua chong tu sana pong dai Video mui ni no mok chun daoi song va ro chit dam net bat nam bong Song va dam bin an amai la o ro chit chang anh tver bi sạch tre sot mui roi pia roi Bong poon ban bi sa hai chit ba chit chu chit Nung ro chit sana dai net bat nam bong Bơ sân chit bong poon chong ting yok tơ bi sa lẹ kana kru sa Ko do chi chong yok tơ bong dom ming lo ri nu Ai tum net Nong mong tu ro sap lech son hok sap pram bon sai bay ha pi ha bay ru son kai sap pram pi pram pi son chet bay nung son chet bon ru ko tum net tum nong tam phek phler ka ro bo kot ku mien chmut ha son pram bon online shop bong bon ai sa phlo ban ne ru chet do san chngan pi song va ru chet dam ne bat nam bong tver pi sach trei sot 100% the ne teng kunaphiep nung anamai kpu phong dai នៅក្នុងពិភពលោកយើងនេះបច្ចុប្បន្នបរិសុទ្ធនិងស្ត្រីគឺមានសិទ្ធិស្មើគ្នានិងមានសេចក្តីថ្លៃថ្នូរស្មើស្មើគ្នាប៉ុន្តែបើតាមការគិតរបស់មនុស្សទូទៅមនុស្សស្រីភាគច្រើនគឺគេវាតម្លៃថាគឺជាផ្កាកុលាបមួយទងដែលមានភាពទន់ខ្សោយវាគឺមានប្រយោជន៍សម្រាប់តែបរិសុទ្ធអាត្មានិយមឬក៏បរិសុទ្ធព្រះនារីមួយចំនួនក្រេបហើយបោះបង់ចោលតែប៉ុណ្ណោះលោកផុងដណៃ គឺជាកូនច្បងដែលស្នងមរតករបស់ត្រកូលសកុនបុនយូវ៉ាតគ្រួសារមហាសេដ្ឋីដែលជាម្ចាស់ក្រុមហ៊ុនបុនយ៉ាក្រុបដែលជាម្ចាស់អាណាចក្រនាំចូលទំនិញពីបរទេសមុននឹងផ្លាស់ប្តូរទៅធ្វើទីផ្សារទំនើបនិងផ្នែកអភិវឌ្ឍដីនៅពេលក្រោយ ទ្រព្យសម្បត្តិគ្រួសារមហាសាលហើយគាត់បានក្លាយទៅជាអ្នកស្នងតំណែងនៃអាណាចក្រជំនួញដែលរីចម្រើនឥតឈប់ឈរហើយលោកផុងដណៃក៏ជាបរិសុទ្ធម្នាក់ដែលមានសាច់ក្រអូបដែលសង្គមតែងតែចាប់អារម្មណ៍ទៅលើគាត់បាទគាត់គឺជាបរិសុទ្ធដែលមានរូបរាងស្រស់សង្ហាហើយក៏មានឥទ្ធិពលក្នុងផ្នែកមុខជំនួញហើយក៏មានអនាគតភ្លឺស្វាងផងដែរព្រមជាមួយគ្នានឹងផងដែរដោយសារតែរូបរាងស្រស់សង្ហាមុខមាត់ស្អាតរបស់គាត់ធ្វើឲ្យគាត់ក្ល
ៃក៏បានคล้ายទៅជាបរិសម្នាក់នៅក្នុងក្តីសុបិនរបស់មនុស្សស្រីជាច្រើនរូបដែលគាត់ជាបរិសដែល perfect គ្រប់បែបយ៉ាងហើយក៏មានមនុស្សស្រីជាច្រើនប្រាថ្នាចង់បានលោកផុងដណៃមកធ្វើជាគូស្នេហ៍ផងដែរហើយលោកផុងដណៃគឺគាត់បានសេពគប់មនុស្សស្រីច្រើនគ្នាក្នុងពេលតែមួយហើយគាត់មើលទៅមនុស្សស្រីថាគឺជាផ្កាមួយរូបដែលគាត់ចង់ក្រេបនិងលេងសើចសប្បាយតែប៉ុណ្ណោះហើយមនុស្សស្រីជាច្រើនក៏ពេញចិត្តឲ្យគាត់ក្រេបផងដែរបាទជាពិសេសមនុស្សស្រីខ្លះតាក់ទងគាត់ដើម្បីផលប្រយោជន៍អ្នកខ្លះក៏តាក់ទងដើម្បីស្នេហាអ្នកខ្លះក៏ចង់បានមានអំណាចនិងចង់ក្លាយជាប្រពន្ធរបស់គាត់ប៉ុន្តែការកិត្តរបស់ពួកគាត់គឺមិនអាចធ្វើអ្វីបានដោយចិត្តនោះទេគឺលោកផុងដណៃមិនងាយយកនរណាធ្វើជាមនុស្សស្រីដែលថាគាត់ស្រឡាញ់ស្មោះនោះទេហើយក៏មានមនុស្សស្រីជាច្រើនប្រាថ្នាចង់ក្លាយជាប្រពន្ធរបស់គាត់ផងដែរបាទបុគ្គតគឺជាបរិសម្នាក់ដែលមានមន្តស្នេហ៍ហើយមនុស្សស្រីដែលចូលមកតាក់ទងក្នុងឆាកជីវិតរបស់គាត់នោះមានដូចជាធីនសាម៉ុនឃ្លីវកេតបូរីនហើយនឹងឈិតសម័យឈិតសម័យគឺជាមនុស្សស្រីម្នាក់ដែលស្រឡាញ់នៅគេឈ្មោះកេតយុហើយក៏ជាមនុស្សស្រីទុនភ្លុនមើលពិភពលោកនេះក្នុងផ្លូវល្អផងដែរហើយគាត់មិនងាយស្រឡាញ់យ៉ាងណាផ្ដេសផ្ដាសទេប៉ុន្តែឈិតសម័យក៏បានធ្លាក់ក្នុងអន្លង់ស្នេហ៍របស់លោកផុងដណៃផងដែររហូតដល់នាងងើបមុខមិនរួចហើយពេលខ្លះក៏នាងចង់ព្យាយាមរត់គេចពីលោកផុងដណៃផងដែរ
ោះជាលោកផុងដណៃនៅក្នុងសង្គមមានគេសរសើរនិងតែងតែទទួលបានការគាំទ្រថាលោកជាអ្នកជំនួយព្រះនារីក៏ដោយប៉ុន្តែនៅក្នុងក្រសែភ្នែករបស់លោកឪពុកគាត់គាត់គឺជាបុរសម្នាក់ដែលអន់មែនទែនគឺឪពុករបស់គាត់មិនឲ្យតម្លៃទៅគាត់គិតថាគាត់នឹងគឺជាបុរសម្នាក់ដែលគ្មានប្រយោជន៍អ្វីធ្វើអ្វីក៏មិនបានសម្រេចមិនអាចប្រៀបផ្ទឹមជាមួយនឹងប្អូនប្រុសដែលជាប្អូនប្រុសរបស់គាត់ម្ដាយផ្សេងគ្នាគឺមានឈ្មោះថាប៊ុនផារ៉េតនោះទេដែលជាកូនសំណប់ចិត្តរបស់ឪពុករបស់លោកផុងដណៃហើយលោកឪពុករបស់គាត់តែងតែទេះដៀលទៅលើលោកផុងដណៃខ្លាំងៗថាគួរណាស់តែលោកប្អូនរបស់គាត់នឹងមកចាប់កំណើតធ្វើជាគាត់វិញល្អជាងមិនធ្វើឲ្យគាត់នឹងឈឺក្បាលហើយនឹងធ្វើឲ្យគាត់សប្បាយចិត្តខ្លាំងជាងនេះពាក្យទាំងអស់នេះហើយធ្វើឲ្យលោកផុងដណៃមានការឈឺចាប់ពើផ្សាមែនទែនដែលលោកឪពុករបស់ខ្លួនមិនឲ្យតម្លៃទៅគាត់គឺស្រឡាញ់កូនលំអៀងធ្វើឲ្យគាត់មានការឈឺចាប់និងគុំទៅលើលោកឪពុករបស់គាត់ផងដែរបន្តមកទៀតមនុស្សស្រីទាំង4រូបដែលចូលមកតាក់ទងនៅក្នុងឆាកជីវិតរបស់គាត់នឹងគឺមានការដណ្ដើមគ្នាធ្វើជាលេខ1ដើម្បីផ្គប់ចិត្តទៅលើលោកផុងដណៃធ្វើឲ្យពួកគាត់ទាំង4នាក់នឹងចាប់ផ្ដើមបញ្ចេញនៅកលល្បិចពឹសពុលរៀងរៀងខ្លួនដើម្បីយកនៅដំណែងជាមនុស្សស្រីឆ្នើមប្រចាំចិត្តរបស់លោកផុងដណៃតើសឹកសង្គ្រាមមួយនេះនរណាឈ្នះនរណាចាញ់គឺមាននៅក្នុងរឿងដួងដកម៉ាយរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ131គឺចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទអង្គារវេលាម៉ោង20និង30នាទីយប់នៅវីដេអូនេះមិញញូឆាណែលសូមសង្ខេបខ្លីៗត្រឹមតែប៉ុណ្ណេះទុកពេលវេលាដ៏មានតម្លៃជូនបងប្អូនរងចាំទស្សនាទាំងអស់គ្នានៅសាច់រឿងដ៏គួរឲ្យចង់ទស្សនាមួយនេះបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube MixNews Channel រួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពី MixNews Channel ផងដែរ MixNews Channel សន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតាក់ទងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានថាតើតាមស្ថានីយ៍ទូរទស្សន៍នីមួយៗត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំងនៅរឿងភាគអ្វីខ្លះដើម្បីចែកជូននិងបំរើអារម្មណ៍ទៅដល់អ្នកនិយមស្នេហាភាគថៃហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់មិញញូឆាណែលជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញញូឆាណែលផងដែរបាទបាយបាយ